ពេលអ្នកជក់បារីចិត្តកុមារអ្នកបានបញ្ចេញសារធាតុគីមីរាប់ពាន់មុខទៅបំផ្លាញជីវិតពួកគេផ្សែងបារីផ្ទុកទៅដោយជាតិពុលដូចជាស៊ីយ៉ានីតនិងកាបូនម៉ូណូអុកស៊ីតដែលបង្កឲ្យមានបញ្ហាសុខភាពធ្ងន់ធ្ងររួមមានឈឺចាប់ក្នុងត្រចៀកជំងឺហឺតនិងជំងឺសួតដែលអាចបណ្ដាលឲ្យស្លាប់បានផ្សែងបារីបណ្ដាលឲ្យទារកមានទម្ងន់ស្រាលនៅពេលកើតនិងធ្វើឲ្យការទ្រេដងនៃសញ្ញាស្លាប់ព្រៀមៗក្រោយការកើតរបស់ទារកឈប់ជក់បារីនៅថ្ងៃនេះ